គោរពជំរាបសួរលោកអ្នកនាងដែលកំពុងតែតាមដានទស្សនាការផ្សាយពីសារព័ត៌មាន The Khmer Today ថៃជាប្រទេសដែលជនជាតិអូស្ត្រាលីរងគ្រោះដោយសារអំពើចោរកម្មច្រើនបំផុតប្រទេសថៃបានក្លាយជាគោលដៅទេសចរដែលជនជាតិអូស្ត្រាលីខ្លាចរអាខ្លាំងបំផុតបន្ទាប់ពីរបាយការណ៍មួយបានបង្ហាញអំពីតួរលេខនៃករណីស្លាប់និងគ្រោះថ្នាក់នឹងអំពើចោរកម្មនៅប្រទេសថៃដោយយោងតាមរបាយការណ៍ Consular State of Play ដែលបានចេញផ្សាយដោយក្រសួងការបរទេសនិងពាណិជ្ជកម្មអូស្ត្រាលីនៅថ្ងៃទី16ខែកុម្ភៈឆ្នាំ2026នេះបានរាយការណ៍ថាប្រទេសថៃគឺជាទីកន្លែងដែលអ្នកទេសចរងាយរងគ្រោះបំផុតខ្លាំងជាងប្រទេសដទៃទៀតសេចក្តីរាយការណ៍ពី The Egg បង្ហាញថានៅក្នុងបញ្ជីខ្មៅនៃសុវត្ថិភាពទេសចរពីប្រទេសថៃដែលបានកត់សម្គាល់ករណីស្នើសុំជំនួយកុងស៊ុលរហូតដល់1017ករណីដែលជាតួលេខខ្ពស់ជាងគេបំផុតនៅលើពិភពលោក The Egg បានរាយការណ៍បន្តទៀតថាបើទោះបីជាប្រទេសអ៊ីតាលីជាប់ឈ្មោះជាប្រទេសលេខ1ខាងចោរលួចលិខិតឆ្លងដែនជនបរទេសក៏ដោយក៏ប៉ុន្តែបើនិយាយអំពីហានិភ័យនៃអាយុជីវិតទេសចរវិញប្រទេសថៃគឺជាទីកន្លែងដែលជនជាតិអូស្ត្រាលីស្លាប់ច្រើនបំផុតសរុប364នាក់នៅក្នុងឆ្នាំ2024ឆ្នាំ2025ពលគឺក្នុងចំណោមអ្នកស្លាប់នៅក្រៅប្រទេស6នាក់គឺមានម្នាក់ស្លាប់នៅក្នុងប្រទេសថៃប្រភពដដែលបានរាយការណ៍ទៀតថារបាយការណ៍ដែលបានបង្ហាញអ្នកទេសចរដែលទៅលេងនៅប្រទេសថៃមានហានិភ័យខ្ពស់ជាងអ្នកដែលទៅលេងប្រទេសជប៉ុនរហូតទៅដល់5ដងក្រៅអំពីអំពើចោរកម្មនិងការបោកប្រាស់ប្រទេសថៃក៏បានក្លាយជាប្រទេសដែលមានជនជាតិអូស្ត្រាលីជួបនៅបញ្ហាអសន្តិសុខសុវត្ថិភាពធ្ងន់ធ្ងរគ្រោះថ្នាក់ចរាចរណ៍តាមម៉ូតូនិងករណីបាត់ខ្លួនច្រើនបំផុតផងដែរ The Egg បានរាយការណ៍ថាប្រទេសអ៊ីតាលីត្រូវបានគេប្រសិទ្ធនាមថាជារាជធានីនៃក្រុមចោរលោកហោប៉ៅក្រុមចោរទាំងនោះបានប្រើប្រាស់វិធីសាស្ត្របង្វែរអារម្មណ៍អ្នកទេសចរនៅតាមទីតាំងប្រវត្តិសាស្ត្រល្បីៗដើម្បីលួចយកសម្ភារៈមានតម្លៃនិងលិខិតឆ្លងដែនប៉ុន្តែទោះជាយ៉ាងណាបើប្រៀបធៀបជាមួយនឹងប្រទេសឥណ្ឌូនេស៊ីដែលមានអ្នកទៅលេងច្រើនជាងប្រទេសថៃរហូតដល់ជាង1លាននាក់ប៉ុន្តែឥណ្ឌូនេស៊ីក៏នៅតែមានករណីជួបគ្រោះថ្នាក់តិចតួចជាងថៃឆ្ងាយណាស់របាយការណ៍ពី DFAT ក៏បានសង្កត់ធ្ងន់ដែរថាការធ្វេសប្រហែសនៅក្នុងការទិញធានារ៉ាប់រងធ្វើដំណើរនិងការមិនប្រុងប្រយ័ត្នចំពោះសុវត្ថិភាពផ្ទាល់ខ្លួនតាមតំបន់កំសាន្តផ្សាររាត្រីគឺជាមូលហេតុចម្បងដែលធ្វើឲ្យជនជាតិអូស្ត្រាលីធ្លាក់ខ្លួនជាជនរងគ្រោះនៃអំពើចោរកម្មនិងសោកនាដកម្មផ្សេងៗនៅក្នុងប្រទេសថៃរាជរដ្ឋាភិបាលបានកំពុងធ្វើអ្វីដើម្បីការពង្រឹងជំនឿដីនិងអ្នកនាំពាក្យរាជរដ្ឋាភិបាលតើសកម្មភាពយោធាថៃឈ្លានពានកម្ពុជាខុសច្បាប់អន្តរជាតិដូចម្ដេចខ្លះកាលពីព្រឹកថ្ងៃទី16ខែកុម្ភៈឆ្នាំ2026នេះឯកឧត្តមប៉ែនបូណាអ្នកនាំពាក្យរាជរដ្ឋាភិបាលកម្ពុជាបានធ្វើសេចក្តីថ្លែងការណ៍មួយស្តីពីបច្ចុប្បន្នភាពនៃស្ថានភាពព្រំដែនកម្ពុជាថៃដោយបានលាតត្រដាងថាការប្រើប្រាស់កម្លាំងយោធាថៃចូលកាន់កាប់ទឹកដីអធិបតេយ្យភាពរបស់កម្ពុជាគឺជាអំពើខុសច្បាប់ដែលបំពានយ៉ាងកម្រោលលើរដ្ឋធម្មនុញ្ញអង្គការសហប្រជាជាតិនិងរដ្ឋធម្មនុញ្ញអាស៊ានដែលហាមដាច់ខាតចំពោះការរំលោភបំពានបូរណភាពទឹកដីរវាងរដ្ឋសមាជិកយោងតាមអង្គភាពអ្នកនាំពាក្យរាជរដ្ឋាភិបាលបានរាយការណ៍ថាសកម្មភាពយោធាថៃដែលបានបំផ្លិចបំផ្លាញផ្ទះសម្បែងលួចទ្រព្យសម្បត្តិនិងរារាំងជនស៊ីវិលមិនឲ្យត្រឡប់ទៅកាន់លំនៅឋានវិញគឺជាការរំលោភបំពានយ៉ាងធ្ងន់ធ្ងរលើសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សនិងកតិកាសញ្ញាអន្តរជាតិស្តីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយទង្វើនេះមិនត្រឹមតែបំពានលើអធិបតេយ្យភាពជាតិប៉ុណ្ណោះទេប៉ុន្តែថែមទាំងបានរំលោភបំពានលើអនុសញ្ញាទីក្រុងហ្សឺណែវឆ្នាំ1949ដែលការពារជនស៊ីវិលក្នុងស្ថានភាពជំលោះប្រដាប់អាវុធផងដែរសេចក្តីរាយការណ៍ដដែលឯកឧត្តមអ្នកនាំពាក្យបានបង្ហាញពីទុក្ខវេទនារបស់ជនភៀសសឹកកម្ពុជាជាពិសេសស្ត្រីកុមារនិងជនមានពិការភាពដែលកំពុងរងគ្រោះដោយសារសកម្មភាពខុសច្បាប់របស់ភាគីថៃការរារាំងរបស់យោធាថៃបានធ្វើឲ្យក្រុមអ្នកជនងាយរងគ្រោះទាំងនេះបាត់បង់សិទ្ធិជាមូលដ្ឋានដែលការពារដោយអនុសញ្ញាអន្តរជាតិសំខាន់ជាច្រើនទៀតរួមមានសិទ្ធិកុមារសិទ្ធិស្ត្រីនិងសិទ្ធិជនមានពិការភាពជាដើមចំពោះមុខការរំលោភបំពាននេះ
រាជរដ្ឋាភិបាលកម្ពុជាបានចាត់វិធានការការទូតនិងច្បាប់យ៉ាងម៉ឺងម៉ាត់បំផុតយោងតាមអ្នកនាំពាក្យរាជរដ្ឋាភិបាលក្រសួងការបរទេសបានធ្វើកំណត់ទូតតវ៉ាប្រឆាំងនឹងការកែប្រែស្ថានភាពសន្តិសុខនៅតាមតំបន់ព្រំដែនខណៈដែលកម្មាធិការសិទ្ធិមនុស្សកម្ពុជាបានប្តឹងទៅកាន់ស្ថាប័នអន្តរជាតិដើម្បីឲ្យចាត់វិធានការចំពោះភាគីថៃដែលបានរំលោភលើសិទ្ធិពលរដ្ឋខ្មែរនិងព្យាយាមបង្កើតស្ថានភាពថ្មីៗនៅលើទីតាំងជាក់ស្ដែងដើម្បីលេបត្របាក់ទឹកដីសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាកាលពីថ្ងៃទី10ខែកុម្ភៈកន្លងទៅក៏បានបញ្ជាក់ជំហរជាដាច់ខាតថាការការពារទឹកដីនិងប្រជាពលរដ្ឋគឺជាអាទិភាពខ្ពស់បំផុតហើយកម្ពុជានឹងមិនបោះបង់កាតព្វកិច្ចក្នុងការទាមទារទឹកដីឡើយជាមួយគ្នានេះសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាក៏បានប្រកាសយ៉ាងច្បាស់ថាកម្ពុជានឹងមិនធ្វើសម្បទានណាមួយលើអធិបតេយ្យភាពនិងសេចក្តីថ្លៃថ្នូររបស់ជាតិជាដាច់ខាតអ្នកនាំពាក្យរាជរដ្ឋាភិបាលក៏បានបញ្ជាក់ជូនជាថ្មីកម្ពុជាប្រកាន់ជំហរដាច់ខាតក្នុងការការពារខ្សែបន្ទាត់ព្រំដែនអន្តរជាតិដែលបន្សល់ទុកដោយគណៈកម្មការព្រំដែនឥណ្ឌូចិនសៀមដោយគោរពតាមគោលច្បាប់អន្តរជាតិពោលគឺខ្សែបន្ទាត់ព្រំដែនគឺនឹងមិនត្រូវបានកែប្រែឡើយកម្ពុជាមិនទទួលស្គាល់ជាដាច់ខាតនៅការកែប្រែខ្សែបន្ទាត់ព្រំដែនណាមួយដែលកើតចេញពីការប្រើប្រាស់កម្លាំងយោធាហើយការតវ៉ាជាបន្តបន្ទាប់នាពេលនេះគឺជាភស្តុតាងគតិយុត្តដ៏រឹងមាំក្នុងការការពារបូរណភាពទឹកដីអ្នកនាំពាក្យរាជរដ្ឋាភិបាលបានបញ្ជាក់ជាថ្មីម្ដងទៀតស្មារតីមហាសាមគ្គីរបស់ប្រជាពលរដ្ឋខ្មែរគ្រប់មជ្ឈដ្ឋានគឺជាខឿនការពារដ៏រឹងមាំខណៈដែលរាជរដ្ឋាភិបាលកំពុងខិតខំដោះស្រាយបញ្ហាដោយសន្តិវិធីឈរលើមូលដ្ឋានច្បាប់និងឯកសារប្រវត្តិសាស្ត្រដើម្បីធានានូវដំណោះស្រាយប្រកបដោយប្រសិទ្ធភាពនិងយូរអង្វែងសម្រាប់ឧត្តមប្រយោជន៍ជាតិនិងប្រជាជនរដ្ឋបាលខេត្តសៀមរាបជួបពិភាក្សាជាមួយក្រុមហ៊ុន Dubai Amiracle Tour ដើម្បីពង្រីកទីផ្សារទេសចរទៅកាន់ឌូបៃកាលពីព្រឹកថ្ងៃទី16ខែកុម្ភៈឆ្នាំ2026លោកងៅសេងកាក់អភិបាលរងខេត្តសៀមរាបតំណាងឯកឧត្តមប្រាក់សុភ័ណ្ឌអភិបាលខេត្តបានអនុញ្ញាតឲ្យលោកស្រី Mat Emorosនាយិកាប្រតិបត្តិក្រុមហ៊ុន Dubai Amiracle Tour ចូលជួបពិភាក្សាសម្ដែងការគួរសមនិងពិភាក្សាការងារដើម្បីជំរុញការផ្សព្វផ្សាយគោលដៅទេសចរខេត្តសៀមរាបទៅកាន់ទីផ្សារទេសចរនៅទីក្រុងឌូបៃសហអារ៉ាប់រួមក្នុងជំនួបនេះភាគីទាំងពីរបានផ្ដោតសំខាន់លើការពង្រីកការតភ្ជាប់និងការផ្សព្វផ្សាយសក្តានុពលទេសចរខេត្តសៀមរាបតាមរយៈការរៀបចំជំនួប B2B និងការចូលរួមក្នុងព្រឹត្តិការណ៍ផ្សព្វផ្សាយនានាគោលដៅចម្បងគឺដើម្បីបង្ហាញភាពតាក់ទាញនៃវិស័យទេសចរឲ្យកាន់តែទូលំទូលាយដែលអាចតាក់ទាញភ្ញៀវទេសចរពីទីផ្សារថ្មីៗជាពិសេសតំបន់មជ្ឈិមបូព៌ាអឺរ៉ុបនិងអាស៊ីដើម្បីបង្កើនប្រាក់ចំណូលជាតិនិងបង្កើនឱកាសការងារជូនប្រជាពលរដ្ឋទន្ទឹមនឹងនេះកិច្ចពិភាក្សាក៏បានជជែកអំពីការពង្រឹងកិច្ចសហប្រតិបត្តិការរវាងរដ្ឋនិងឯកជនដោយជំរុញឲ្យការធ្វើការងាររួមគ្នារវាងអាជ្ញាធរខេត្តជាមួយនឹងក្រុមហ៊ុនទេសចរក្រុមហ៊ុនអាកាសចរនិងវិនិយោគិនកិច្ចសហប្រតិបត្តិការនេះមានគោលបំណងរួមចំណែកអភិវឌ្ឍផលិតផលទេសចរថ្មីៗនិងលើកកម្ពស់គុណភាពសេវាកម្មឲ្យសមស្របតាមស្តង់ដារអន្តរជាតិដើម្បីឆ្លើយតបទៅនឹងតម្រូវការរបស់ភ្ញៀវទេសចរមកពីតំបន់អារ៉ាប់និងបណ្ដាប្រទេសដទៃទៀតជាមួយគ្នានេះភាគីទាំងពីរក៏បានបង្ហាញពីការបដិញ្ញាចិត្តរួមគ្នាក្នុងការលើកស្ទួយសេដ្ឋកិច្ចមូលដ្ឋានតាមរយៈការជំរុញកំណើនភ្ញៀវទេសចរនិងរួមចំណែកការគាំទ្រដល់អាជីវកម្មខ្នាតតូចនិងមធ្យមដូចជាភោជនីយដ្ឋានសិប្បកម្មសន្តាគារនិងសេវាកម្មមូលដ្ឋានផ្សេងៗការកើនឡើងនៃចំនួនភ្ញៀវទេសចរគឺជាកត្តាសំខាន់ក្នុងការជំរុញកំណើនសេដ្ឋកិច្ចនិងលើកកម្ពស់ជីវភាពការរស់នៅរបស់ប្រជាពលរដ្ឋក្នុងខេត្តសៀមរាបឲ្យកាន់តែប្រសើរឡើងជាកិច្ចបញ្ចប់ភាគីទាំងពីរក៏បានប្តេជ្ញាចិត្តបន្តពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការផ្នែកទេសចរទីផ្សារអារ៉ាប់អេមីរ៉ាតនិងខេត្តសៀមរាបដើម្បីទាក់ទាញភ្ញៀវទេសចរអន្តរជាតិបន្ថែមនិងជំរុញការអភិវឌ្ឍវិស័យទេសចរកម្ពុជាកាន់តែមានចីរភាពនិងរឹងមាំយូរអង្វែងនៅលើឆាកអន្តរជាតិសូមអរគុណសម្រាប់ការតាមដានទស្សនានិងអធ្យាស្រ័យរកកំហុសខុសឆ្គងខណៈនេះនាងខ្ញុំសូមអរគុណនិងសូមគោរពលា